ជាបឋមគណៈសំខន្តីអភ័យទោសជាមុនព្រោះគណៈធ្វើចេញនិយាយភាសាប្រសងប្រមាណនេះគុណចាស់ជាបឋមគណៈសំក្រាបផ្លៃគុំលោកគ្រូចាស់គណៈសំសួរសំណួរមួយគណៈចង់ដឹងពីរួយបានកើតលើគណៈអញ្ចឹងទៅគណៈចង់សួរថាបើសិនជាអ្នកដែលបានចាច់ឋានទៅតើយើងគួរធ្វើបុណ្យដល់របៀបណាដើម្បីឲ្យអ្នកដែលបានចាច់ឋានហ្នឹងគួរចាប់ពុតទុកហើយបានអនុសង្ឃធំទី2គណៈចង់សួរថាយើងបានធ្វើបុណ្យធ្វើទានអញ្ចឹងទៅយើងអត់ចេះបល័យដូចយ៉ាងកេញឬក៏អ៊ីទាំងវោទានណាំងតែយើងមានចិត្តថាឧទ្ទិសជូនដល់គាត់តើបានបុណ្យដូចគ្នាដែរអត់គុណចាស់ពីសំនួរហ្នឹងគុណចាស់ណាអឺពាក់ព័ន្ធនឹងវិធីវាស្រេចលើគេរៀបឲ្យតែពាក់ព័ន្ធវិធីពាក់ព័ន្ធនឹងវិធីវាអាស្រ័យទៅលើប្រពៃណីជាតិសាសមួយមួយប៉ុន្តែបើយើងថាតើរបៀបនៃតេខណានុពទានហ្នឹងប្រពុតបរិញ្ញមិនអាហ្នឹងមានតែពីររឿងគត់អត់មានរបៀបទេមានតែពីររឿងទី1គឺយើងបានឲ្យតេយ្យធម៌ហ្នឹងចំពោះមនុស្សល្អអ្នកមានសិលពាក្យថាមានសិលហ្នឹងគឺមនុស្សល្អអ្នកណាក៏ដោយលោកក៏ដោយញាតិញោមក៏ដោយអ្នកណាក៏ដោយឲ្យតែមានសិលមានសេចក្តីល្អនិយាយរួមទៅហើយទី2យើងបើកចិត្តតលាយដោយចិត្តមេត្តាយើងនឹករលឹកទៅដល់អ្នកដែលស្លាប់នោះថាដោយអំណាចនៃសេចក្តីល្អរបស់ខ្ញុំនឹងសូមឲ្យអ្នកនេះអ្នកនោះដែលជាញាតិរបស់យើងនឹងរួចចាកផុតទុក្ខនេះជាបំណងរបស់យើងប៉ុន្តែគេផុតរឿងរបស់គេដូចយើងហ្នឹងយើងឲ្យពួរគ្នាអញ្ចឹងអឺសុវត្ថិភាពក្នុងការធ្វើដំណើរយើងជាចិត្តល្អរបស់យើងប៉ុនឯងបើកមិនប្រយ័ត្នបុកងាប់ទៅរឿងរបស់គេឲ្យតែរឿងរបស់គេវាផុតពីអវ័យដែលយើងអាចគ្រប់គ្រងបានហើយអង្គរបស់តក្កណានុពទានមាន3លើយើងមានតែ2ហ្នឹងឯងដល់លើពពួកសត្វនោះវាពាក់ព័ន្ធនឹងសត្វហ្នឹងកើតកំណើតជាអីហ្នឹងឯងបើកើតជានរៈអត់ក្នុងឋានៈទេកើតដេរិឆានអត់ក្នុងឋានៈដែលអនុមោទនាទេកើតជាមនុស្សរស់ស៊ីនំប៉័ងនំបញ្ចុកចឹងទៅកុំទៅសង្ឃឹមអនុមោទនាបុណ្យស្អីមែនអត់ហ្នឹងហើយកើតទេវតាពុះពោះគេសោយបុណ្យគេទៅមានពពួកសត្វខ្លះដូចជាបរតទៅវិជីវកៈប្រែតហ្នឹងដែលអាចដើរទៅណេះទៅនោះបានគ្មានណាគ្រប់គ្រងទេចាស់ចាស់ថាខែភ្ជុំប្រែតលេងហ្នឹងកុហកទេកុហកតែមកហ្នឹងហើយនិយាយលេងសោះគាត់លេងឯងជឿមែនគាត់ក៏ហក់លេងហ្នឹងកាលហ្នឹងឲ្យមនុស្សទៅវត្តខ្លះទៅសម្រាប់យើងជឿមែនប៉ិនក្នុងតែរកគាត់ទៅសោតលោកប្រាប់រាល់តាភ្ជុំលោកសោតរាល់តាភ្ជុំតែរកគាត់ដេសតិតឋានតែពាក្យប្រពុតឯហ្នឹងបីដកលេខ52ថាពួកប្រែតទាំងឡាយមកហើនកាន់ផ្ទះនៃញាតដោយគិតថាជាផ្ទះរបស់ខ្លួនមែនទេតនេះតនោះឯណាញាតអញឯណាឯឯងទៅក៏ហក់កូនក្មេងតែប្រែតទៅយំបោកក្បាលនៅពហិសង្ស័យតលោកដាក់កុហកមកពួកខ្លាចអត់គេហានបាទគ្រេនៅស្ងាត់ពេកវត្តស្ងាត់ពេកថាចឹងថ្មងទៅអីដែរតើតាអីណាយំមកបាល់បើកលេងមកអាត្មាធ្លាប់ស្មូតដែរតារឿងហ្នឹងណារឿងប្រែតហ្នឹងគេចាក់ដល់ឥឡូវហ្នឹងអនិច្ចាអើយរាអាសូពេកប្រែតហូរទឹកភ្នែករងទុកធ្ងន់ដើររកគ្រប់វត្ត
ខំគួយគុណមិនឃើញប្រពន្ធទៅរវត្តមិនឃើញប្រពន្ធឃើញតែលោកហ្នឹងហើយដូច្នេះសរុបមកវិញថាទួលនាទីរបស់យើងយើងក៏បីធ្វើរឿងដែលយើងធ្វើបានអញ្ចឹងណាហើយអារឿងប្រែតបានមិនបាននោះហួសរឿងដែលយើងគិតដែរយើងគិតមិនកុំចេញណាព្រោះអ្នកនឹងដែរទេមកយើងប្រាប់ថាបានអត់ផងមែនអត់រឿងដែលយើងអាចធ្វើបានមានគេសួរព្រះអង្គថាចុះបើធ្វើទៅគេអត់បានសរុបមកព្រះអង្គថាមិនអត់ប្រយោជន៍ទេចុះបើយើងឧទ្ទិសទៅអត់មានអ្នកទទួលបានព្រះអង្គថាមិនអត់ប្រយោជន៍ទេមិនបានមិនអត់ប្រយោជន៍លោកឆ្អែតមែនអត់បើយកទៅសែនចោលប្រៃវាមិនអត់ប្រយោជន៍ស៊ីងាយងាយពពុតប្រាប់ឡើងលើកូនអាយទៅរកក្នុងទឹកជានោះសោនៃព្រាមសួរដេញព្រះអង្គរឿងហ្នឹងណាទឹកកណ្ដោនៅប្រទៀនដែលឧទ្ទិសទៅហ្នឹងពិតជាដល់ទេព្រះអង្គថាព្រះអង្គលើកដូចម៉ាញ់និយាយមិញចឹងមិនមែនដូចម៉ាញ់និយាយអត់ម៉ាញ់និយាយដូចព្រះអង្គព្រះអង្គថាបានតាមឋានៈដែលមិនគួរបានបើកើតនរកទៅវាទោសខ្លាំងចឹងទៅមានពេលណាមកអនុមោទនាកើតកើតជាដេរិឆានចលែនស៊ីដីកោស៊ីស្មៅទៅអាហ្នឹងរឿងរបស់វាកើតជាមនុស្សខ្មែរហូបបាយបរាំងហូបនំប៉័ងទៅមែនអត់ហើយយើងរាល់ថ្ងៃជាតិមុនរបស់យើងញាតិយើងធ្វើបន់ឲ្យមានតែក្លៀនអឺអាណាអាទឹះបន់ឲ្យអញអត់វើមានចឹងណាក្លៀនទៅនំព្រោះទៅបាយមែនអត់ឃើញងាយងាយពពុតប្រាប់ច្បាស់ចេះបើគេទៅកើតទេវតាខ្ពស់ខ្ពស់ទៅក៏គេសោយបន់គេអត់មានកើតទុកអីផងមានតែនឹកលឹកអីវាចាប់ប្រែតខ្លះលហេមលហាមហ្នឹងមិនដើររោហ្នឹងអញ្ចឹងណាអីខ្វះបន់ហើយយើងឧទ្ទិសទៅដល់ឧទ្ទិសទៅវាសบายចិត្តប្រែតហ្នឹងសบายចិត្តត្រង់ថាគេនឹកអញដល់ទៅឃើញញាតិមិត្តអីគេនឹកឃើញអីចឹងវាសบายចិត្តដល់សบายចិត្តហ្នឹងនឹកឃើញសេចក្តីល្អចឹងបានពាក្យវិញចាស់គាត់ប្រើពាក្យមួយល្អគាត់ថាសូមសម្គាល់នៅសង្កផតហ្នឹងថាដូចជារបស់ខ្លួនពាក្យថាដូចជារបស់ខ្លួនមានន័យថាដូចខ្លួនអាចបានធ្វើជាមួយខ្ញុំចឹងអញ្ចឹងដល់ពពួកនោះគាត់សប្បាយចិត្តនឹងធ្វើសេចក្តីល្អជាមួយយើងចឹងអាហ្នឹងឯងវាជាបុណ្យកើតនៅក្នុងចិត្តគាត់នោះដល់បុណ្យនឹងកើតចិត្តគាត់កម្មកថាអាត្មាបរិញ្ញោនឹងហៅថាឧបធម្មបកកម្មវាបើកផ្លូវឲ្យកុសលរបស់គាត់ដែលពីមុននោះវាចាក់សោជាប់នោះចូលមកឲ្យផលកាត់ផ្ដាច់ជីវិតហ្នឹងផ្ដាច់សន្តិអីផ្សេងទៅនៅក្នុងនេះអញ្ចឹងមិនមែនរឿងបាយយើងទៅជួយឲ្យគាត់បាត់ឃ្លានទេរឿងបុណ្យរបស់គាត់ហ្នឹងឯងតែយើងជាបច្ច័យជាហេតុធ្វើឲ្យគាត់នឹកឃើញបុណ្យយល់ទេហ្នឹងហើយប៉ុន្តែសួរថាពិតជាបានឬ No guarantee អត់ធានារ៉ាប់រងទេហ្នឹងហើយហើយបើអាចារ្យណាថាធ្វើអញ្ចឹងពិតជាដល់អាចារ្យហ្នឹងទី1ខូចកុហកយើងហ្នឹងហើយទី2គាត់មិនខូចទេតែគាត់ថាតាមគ្រូគាត់គាត់ចេះតែប៉ុណ្្នឹងគាត់ថាអញ្ចឹងទៅបើសិនជាវាពិតទៅដល់ពពុតប្រាប់ទៅវិធីមួយយើងមិនបាច់ធ្វើអីមិនបាច់ធ្វើបន់ធ្វើអីទេមិនបាច់ទេចាំងប់គេឲ្យមកទៅមែនអត់ខំទៅស្អីមកគេឲ្យបានសោះខំប៊ូអត់ប្រពន្ធឡើងមកគេងប់ឲ្យបានដូចគ្នាមែនទេហើយយើងមើលមើលឥឡូវស្មាននិយាយច្រើនតិចសួរមួយតិចស្អីគេមិញយើងអត់ទៅយើងអត់ទៅយ៉ាងកាញ់ចឹងតែអឺយើងយ៉ាងកាញ់ហ្នឹងវាមិនមែន
វាពាក់ព័ន្ធនឹងផ្លូវចិត្តនឹងឲ្យយល់មិនថាវាទល់តែយ៉ាងកេងបល័យមនុស្សស្ដាប់បល័យមិនបានផងអីដល់ស្លាប់ទៅខ្មោចទៅរៀនសាលាបល័យនៅណាយើងសូត្របល័យនឹងដើម្បីកុំឲ្យភ័យបាត់ភាសាដើមធัวទេមែនទេទៅណាតែយើងនៅសូត្របល័យនឹងដើម្បីក្រាន់កុំឲ្យបាត់ភាសាដើមទេប៉ុន្តែពិតភាសាជាបញ្ញត្តិមិនមែនបរមត្តទេនិយាយអីនិយាយទៅឲ្យទៅគេយល់នឹងហើយប្រែតដែលស្លាប់ហើយកើតជាប្រែតដូចនៅស្ងៀមដេកលក់ភ្នាក់វិញអញ្ចឹងវាអត់ភ្លេចភាសាដើមទេនិយាយតែខ្មែរទៅក៏បានអីស្រាប់ទៅនិយាយអង់គ្លេសគ្នាមិនយល់គាត់អត់ចេះយ៉ាងទៅធ្វើបុណ្យបានបុណ្យទាំងអស់តែគឺបុណ្យគុំគាត់បុណ្យបានវត្តមើលនិយាយមែនទេធ្លាប់ស្ដាប់ខ្មែរបានច្រើនខ្លះអត់ទេអានមើលមានធ្លាប់ស្ដាប់ខ្មែរខ្លះអត់ទេស្ដាប់តែហ្នឹងមិនក៏ស្ដាប់មិនចំអាតែហ្នឹងអូអាប្រពន្ធចឹងស្អាតថ្មីៗអូទៅតែប្រពន្ធស្លាប់ថ្មីថ្មីពាក្យថាធ្វើបុណ្យបានបុណ្យហ្នឹងណាពាក្យនិយាយក្រៅផ្លូវការធ្វើបុណ្យបានបុណ្យជាពាក្យនិយាយឲ្យស្ដាប់គ្នាបានក្រៅផ្លូវការទេប៉ុន្តែបើមិនទេគ្មានពីណាធ្វើបុណ្យបានបុណ្យអីមួយទេអាត្មាបួស20ឆ្នាំជាង26ឆ្នាំគ្មានបានបុណ្យស្អីទេឥឡូវអត់មានលិញតែបុណ្យកើតមានពូពាក្យថាបានមានន័យថាយើងយកមិនសមទុកក្នុងអីដើម្បីជាស្អីក្រណពេលណាបុណ្យកើតមានន័យថាកុសលហ្នឹងវាកើតកើតឲ្យវាលត់កើតឲ្យវាលត់មានយ៉ាប់ទុកបានណាអត់ទេប៉ុន្តែវាថ្នឹកវាថ្នឹកដូច skill ដូចជាជំនាញអីអញ្ចឹងយើងថារៀនទៅបានចំណេះគ្មានបានស្អីទេអត់មានបានស្អីទេគ្រាន់តែវាស្ទាត់ជំនាញទៅឧទាហរណ៍ថាបើរៀនមកបានផ្ទុកផ្ទុកផ្ទុកខួរក្បាលយើងខ្ទួសងាប់បាត់វាគ្មាននៅតណាទេវាអត់មានទេឧទាហរណ៍ថាយើងហាត់យូរទៅក៏ខ្លាំងទៅខ្លាំងទៅហាត់ផ្លូវកាយយើងសួរទុកកម្លាំងនៅណាថាវាគ្មានបានកម្លាំងអីទេក៏ប៉ុន្តែដល់យើងធ្វើយូរទៅវាថ្នឹកទៅថ្នឹកទៅខ្លាំងទៅខ្លាំងទៅអញ្ចឹងតាបាននឹងវាអញ្ចឹងទេបានមានទុកនោះណាថ្ងៃណាអស់កម្លាំងអស់លីងមែនអត់ហ្នឹងអាទោះបីហាត់ឡើងសាច់ដុំប្រហែលកីឡាកាសក៏ដោយអត់បាយមកទៅនោះអស់លីងប៉ិនដល់គេធ្លាប់ហាន់ដល់គេបាយទៅវិញមកហាត់តំភ្លេចវាមកវិញទៀតហ៎ប៉ិនសួរថាបានមកវាថាវាអត់បានទេដោយសារវាធ្លាប់វាថ្នឹកកុសលដូចគ្នាបើនិយាយមែនទេថាពាក្យថាបានហ្នឹងយើងនិយាយធ្លាប់ឡើងយើងយល់ច្រឡំអស់អានេះបានបុនតិចអានេះបានបុនច្រើនចូលតិចបានតិចចូលច្រើនបានច្រើនយាយចូលឡើងច្រឡំអស់លីងហ្នឹងហើយធៀបពិតពាក្យថាបុនច្រើនបុនល្អព្រះអង្គអត់បានប្រើពាក្យថាបានបុនច្រើនទេព្រះអង្គថាកុសលណាដែលល្អប្រណិតនិងកុសលដែលមិនប្រណិតរៀនពីកុសលអុកកតថុកថកុសលបើធ្វើត្រូវធ្វើបានល្អមានន័យថាកុសលនឹងអុក្រិតមានកម្លាំងខ្លាំងណាអុក្រិតមិនអុក្រិតកម្មដោយពលពតទេណាគឺថាវាល្អវាខ្លាំងបើឲ្យបដិសន្ធិបដិសន្ធិក្នុងទីដ៏ខ្ពង់ខ្ពស់ឃើញទេហើយបើកុសលនឹងធ្វើវាមិនល្អទេដោយមានអកុសលនឹងបៀតបៀនកុសលនឹងវាថយកុសលនឹងវាអាប់អន់ហៅថាអមកកុសលកុសលថ្នាក់អន់ហើយសួរថាអ្នកចូលវត្ត100ឆ្នាំហើយនឹងនៅមានអកុសលថ្នាក់អន់អញ្ចឹងហ៎មានពេលខ្លះវាកើតនឹងធ្វើទៅអត់ពេញចិត្តផងអញ្ចឹងអកុសលនឹងអន់គណៈនឹង
គណៈណាយល់ត្រូវធ្វើត្រូវបដិបត្តិត្រូវសប្បាយចិត្តសោមនស្សកើតឡើងកុសលនឹងខ្លាំងប៉ុន្តែវាមិនទៀងទេបន្តិចវាលត់បាត់ទៀតប៉ិនដែលនិយាយថាធ្វើបន់បានបន់វាជាប់ពាក្យក្នុងបញ្ញត្តិនោះអញ្ចឹងបានថ្មនៅតែចង់ឲ្យញាតិញោមឆ្លៀតខ្លះរៀនអភិធម្មនឹងទីទៅនឹងដឹងគណៈពេលណាបន់គណៈពេលណាមិនបន់ដឹងមកដឹងដោយបងអូនសួរថាធ្វើបន់បានបន់អត់ដល់អញ្ចឹងទៅសូម្បីតែឆ្លើយក៏ពិបាកឆ្លើយដែរហាក់ដូចជាយើងគិតថាស្រាប់ធ្វើបន់នោះបន់នោះរត់ចូលមកយើងអញ្ចឹងមកណាបានមកយើងអញ្ចឹងណាអត់ទេចិត្តនឹងវាផលិតបន់ពីក្នុងតែឧទាហរណ៍ថាបងអូនយល់ថាម៉េចនៅពេលដែលយើងធ្វើបន់វាពាក់ព័ន្ធនឹងការយល់ថាម៉េចថ្ងៃទី9នេះគេធ្វើផ្កាប្រាក់មួយឧបត្ថម្ភពេទ្យវាពាក់ព័ន្ធរឿងអីដល់អ្នកចូលរួមគិតថាអក្មេងក្មេងឈឺច្រើនអីចឹងទៅជួនកាលកូនអ្នកក្រមិនអ្នកក្រអីក៏ដោយកាលណាឈឺនឹងវាត្រូវការទៅពេទ្យកាលណាទៅពេទ្យវាត្រូវការប្រើថ្នាំវាត្រូវការប្រើឧបករណ៍ហើយនឹងសេវាកម្មដូចជាប្រាក់ខែពេទ្យបើយើងមិនឧបត្ថម្ភទេពេទ្យនឹងវាដួលឧទាហរណ៍ចឹងណាកាត់ពីការយល់បើសិនជាអញឧបត្ថម្ភទៅម្នាក់បន្តិចម្នាក់បន្តិចទៅវាបានជាកម្លាំងធ្វើឲ្យពេទ្យនឹងដំណើរការធ្វើឲ្យក្មេងដែលច្រើនត្រូវសង្គ្រោះត្រូវបានសង្គ្រោះអ្នកអាចិតផ្ដល់ប្រយោជន៍ឲ្យគេនឹងទូបុននឹងកើតចិត្តនឹងល្អសួរថាបានប្រមាណគិតខ្លួនឯងទៅល្អប្រមាណដងតើល្អមែនអត់បើវាល្អបុនហ្នឹងចាំបាក់ចាថាមែនអត់ប៉ុនកំពុងតែធ្វើបន់នឹងក៏ដោយក៏បាបដូចជ្រែកដែរអញទៅជួយហ្នឹងនេះអញចូល500ដុល្លារបោះ Facebook ឲ្យលុយម្ដងអាចិតចង់លុយហ្នឹងបាបមានបន់អីវាលោភៈហ្នឹងជាប់ជាពាក់នឹងអញហ្នឹងស៊ីថាពពុតថាគ្មានអ្នកដាដឹងខ្លួនឯងជាងខ្លួនឯងទេកុំទៅជឿអាត្មាថាពពុតហ្នឹងក៏កុំជឿកុំជឿទៀតប៉ុន្តែយើងប្រើពាក្យថាទុកចិត្តប្រែតែជឿជាក់អញ្ចឹងបានដំបូងណាហ្នឹងហើយប៉ុន្តែពេលយើងពិសោធន៍បានហើយយើងមិនបាច់ជឿអីទៀតនៅពេលដែលអ្នកឃើញធោះច្បាស់លែងជឿមនុស្សលែងជឿមនុស្សលែងជឿមែនទែនមានពីរមនុស្សអត់ជឿមានពីរមួយមិឆាទិដ្ឋិសុទ្ធក៏អត់ជឿមួយឃើញធោះច្បាស់ក៏លែងជឿដែរឃើញសន្តិតិកោឯងសន្តិតិកោគឺធោដែលអរិយបុគ្គលដឹងពិតឃើញពិតដោយបច្ចវេកណញ្ញាណឃើញខ្លួនឯងដឹងខ្លួនឯងមិនដឹងតែគេថាដោយស្ដាប់ឬក៏ជឿគេគ្មានទេអញ្ចឹងមនុស្សអត់ជឿមានពីរដែលអត់ជឿព្រះពុទ្ធហ្នឹងមានពីរមនុស្សអត់ដឹងថាព្រះអង្គសំដាយរឿងអីអត់ជឿមួយមនុស្សដែលឃើញធោពិតតាមព្រះពុទ្ធសំដាយច្បាស់លែងជឿមួយទៀតតែនៅជឿនឹងនៅបតៈមថងនៅនឹងឯងដូចយើងហងៃអញ្ចឹងយល់ទេពួកអីយើងចូលអត់តន់ដល់ប្រាប់ថាខាងនោះផ្លូវតែយើងនៅក្នុងកដាលផ្លូវឡើយឥឡូវសរុបមកវិញមើលចិត្តបងអ្នកធ្វើនឹកដល់ប្រពន្ធចិត្តល្អអត់បើជាតួចិត្តល្អគឺជាកសលនឹកទៅដល់អនុសាវរីស្អីស្អីអញ្ចឹងទៅហើយក៏យើងធ្វើសេចក្តីល្អចឹងទៅมันអាចឲ្យដោយដៃបានអញ្ចឹងអ្វីដែលយើងគិតថាបើគាត់នៅអ្នករបស់ប៉ុណ្ណឹងយើងឲ្យគាត់ផ្ទាល់ហើយក៏ប៉ុន្តែជាឋានមួយដែលយើងឲ្យផ្ទាល់มันបាន
ទៅយើងយករបស់ទាំងអស់ហ្នឹងឲ្យកើតជាប្រយោជន៍ដល់អ្នកដទេហ្នឹងហើយហ្នឹងហើយហើយសូមឲ្យប្រពន្ធហ្នឹងបានដឹងនឹងត្រេកអរថាដូចជាបានធ្វើជាមួយប្តីអញ្ចឹងហើយចិត្តល្អអាតួចិត្តល្អមិនបាច់វេអ៊ីមែងសងខាសស្អីម៉េចណាហ្នឹងហើយឲ្យតែយល់អញ្ចឹងមិនបាច់អាចារ្យទេប៉ិនរឿងចាំបាច់មានអាចារ្យមកវាអត់យល់ហ្នឹងហើយមានអាចារ្យមកពីអត់យល់បាច់ជីអាចារ្យអេមិនមែនដាច់ទេអាចារ្យនៅតែធ្វើទៅមិនមែនអីទេនឹងចឹងអញ្ចឹងមើលតែចិត្តនេះពីព្រោះកុសលឬអកុសលផលិតពីចិត្តនឹងឯងអស់ចិត្តនៅឬក៏នឹងឯងបាទមានអីទៀតណាណាចាំតិចនៅខាងនេះណាបើអាចអ្នកសួរឡើងមកចិត្តនេះមនុស្សតែម្ដុំមិនពិបាកហុចមីក្រូហ្នឹងហើយកណាសូមបើកមីក្រូកណាសូមអាឡូកណាសូមថ្វាយអង្គមលោកម្ចាស់ក្រូនិងលោកម្ចាស់ក្រូព្រះអង្គកណាមកថ្ងៃនេះកណាសូមថ្លែងអរគុណដល់លោកម្ចាស់គ្រូពួកខ្ញុំកណាស្ដាប់ធម៌លោកម្ចាស់គ្រូយូរហើយខ្ញុំកណាធ្លាប់មានជំងឺកើតប្រកាំងលោកម្ចាស់ពេលទៅថៃទៅលេបថ្នាំទៅធូរបានមួយផ្លែដូចទៅស្ដាប់ធម៌លោកគ្រូទៅធូរទៅមិនបាច់លេបថ្នាំទៀតយ៉ាងកណាសូមថ្លែងអរគុណហើយខ្ញុំកណាសូមប្រែប្រដាំបងប្អូនដែលកើតជំងឺប្រកាំងវិបត្តិផ្លូវចិត្តអីហ្នឹងសូមឲ្យស្ដាប់ធម៌លោកគ្រូទៅដូចជាថ្នាំអញ្ចឹងព្យាបាលទៅជាដូចខ្ញុំអញ្ចឹងខ្ញុំកណាមកពីស្ទឹងត្រង់អត់លឺប្រហោះមកទៅខ្ញុំកណាបិទទ្វារឈប់លក់ហើយគេមកទិញទូក៏អត់លក់ដែរថាលោកម្ចាស់គ្រូមុនមកទេសនាពងចាមអញ្ចឹងក្រុមណាស្កាត់មកទាំងភ្លៀងទាំងអីហ្នឹងលោកម្ចាស់ដើម្បីមកថ្លែងនរគុណលោកម្ចាស់គ្រូហើយកណាថ្ងៃរងថ្ងៃរៀនអភិធម្មជាមួយលោកម្ចាស់គ្រូហ្នឹងតិចពុំទិញចេតសិក52មួយលោកម្ចាស់គ្រូមិនទិញតាន់ចាំទេតិចទេតាន់ចាំខ្ញុំកណាសូមថ្លែងអរគុណប៉ុណ្ណឹងឡើយយុថាចិត្តអូយុថាខ្លាំងមែនតើបានជួបលោកម្ចាស់គ្រូហើយលោកម្ចាស់គ្រូអត់ខ្ញុំកណាមិញអត់មានសំណួរទេតែពេលលោកម្ចាស់គ្រូនិយាយរឿងប្តីប្រពន្ធខ្ញុំកណាចង់សួរថាដូចប្តីកណាហ្នឹងមកដែរមកជូនកណាមកស្ដាប់លោកទេឲ្យតែកណាមកធ្វើបុណ្យប្តីវាជំនុញមកយ៉ាងត្មងអញ្ចឹងតើកណាហ្នឹងអាចជួបគាត់ទៀតទេលោកម្ចាស់គ្រូបើលោកម្ចាស់គ្រូនិយាយប្តីប្រពន្ធកណានឹកឃើញអត់ពេលមិញអត់មានសំណួរទេដល់ពេលគាត់មកដែរដល់ពេលគាត់ជូនកណាទៅធ្វើបុណ្យគាត់ជូនខ្ញុំកណាមកដែរតែសុខចិត្តអាចបិទទ្វារអត់ឲ្យលក់ទេបិទទ្វារទៅឲ្យតែខ្លួនឯងទៅធ្វើបុណ្យទៅដល់ណាយ៉ាងអរគុណលោកគ្រូដល់អញ្ចឹងអាត្មាចង់ឆ្ងល់ដែរឯណាទៅគូអាត្មាមានគេសួរព្រះសម្មាសម្ពុទ្ធអ្នកកលៈបៃតាហើយនឹងអ្នកកលៈមេដានឹងគាត់និយាយរួមមកពុទ្ធបាទនេះមនុស្សដែលស្មោះត្រង់ល្អអត់ខ្ចោះជាងគេប្តីប្រពន្ធមានតែមកគូនឹងគាត់
សូមបីប្រពុតក៏អត់ស្មោះដែរប្រពុតកាលដែលព្រះអង្គនៅជាកុហកណាស្រីស្នំមកកកោកណាហ្នឹងអត់តន្ត្រាស់ព្រះពុរិស័ទឡើយហើយដល់តែពេលអញ្ចឹងទៅគាត់វាត្រូវគ្នារស់នៅនឹងវាស៊ីសង្វាក់គ្នាមានសធាត្រូវគ្នាមានចាគៈដូចគ្នាវាអត់ឆ្លោះរឿងទឹកថេហ្នឹងណាអញ្ចឹងទៅវាមានល្អអញ្ចឹងដែរមិនថាឲ្យតែប្តីប្រពន្ធតឹងផ្អឹសតែរហូតទេមែនទេឲ្យតែមានការយល់ត្រូវក្នុងវត្តអានឹងសំខាន់ណាស់អញ្ចឹងបានមកជួបប្រទេសច្រើនហើយរឿងជីវភាពរស់នៅស្អីស្អីវាលំបាកមែនហើយប៉ុន្តែពេលទោះទាស់គ្នាមែនទេមែនរឿងជីវភាពទេគឺអាការគិតមិនដូចគ្នានឹងហ្មងផ្លូវចិត្តនឹងហ្មងហើយដល់ពេលអាផ្លូវចិត្តហ្នឹងវាមានអាការយល់ដូចគ្នាអីចឹងវាងាយនិយាយទៅវាងាយប៉ុន្តែបើងាយអញ្ចឹងហើយអាសម្ព័ន្ធចិត្តហ្នឹងវាតបាញ់ចូលគ្នាវាមិនមែនតែរាងកាយទេកាលណាទិដ្ឋិវាត្រូវគ្នាសធាដូចគ្នាមិនបាច់ប្រាថ្នាទេពីព្រោះអាចិត្តហ្នឹងវាតបាញ់ចូលគ្នាវានៅតែជួបគ្នាអញ្ចឹងគាត់ហ្នឹងប្តីប្រពន្ធឡើង500ជាតិដែរដោយសារអីគាត់អត់មានប្រាថ្នាអីទេប៉ុន្តែដោយសារអាទិដ្ឋិដូចគ្នាការសង្គ្រោះគ្នាទៅវិញទៅមកវាបាត់បាញ់ចូលគ្នាវាជាពាក់គ្នានោះអញ្ចឹងវាទៅអូតូម៉ាទិកហ្មងអញ្ចឹងបើឆ្ងល់ថាជួបគ្នាទៀតអត់ហងៃនឹងស្លាញ់គ្នាអត់ហ្នឹងហើយណាបើចិត្តវានៅមួយគ្នាវាទៅទៀតហើយមានអីទេវាជាវិធ័យចិត្តអានឹងវារឿងចិត្តហ្នឹងហើយវាផបតែអាត្មានេះមិនដឹងវត្តនាជាមួយអ្នកណាទេហ្នឹងហើយអានឹងវាពាក់ព័ន្ធនឹងចិត្តណាពាក់ព័ន្ធនឹងចង្វាក់ចិត្តរបស់យើងហ្នឹងឯងបាទណាបាននៅប៉ុណ្ណឹងបានហើយហ្នឹងហើយបាទ